នីណាតើតាអាយុ13ឆ្នាំប៉ុន្តែបើខ្ញុំស្ដាប់ការប្រើពាក្យពេចន៍ហ្នឹងមានន័យថាដូចជាមនុស្សធំអញ្ចឹងតើមានកត្តាអីខ្លះដែលធ្វើឲ្យយើងមានភាពជាមនុស្សចាស់ទុំតែអាយុយើងនៅតិចបែបនេះកត្តាទី1គឺយើងខ្ញុំបានយកបបពិសោធន៍ការយកបបពិសោធន៍ពីប៉ាម៉ាក់របស់ខ្ញុំក្រុមគ្រួសារហើយលោកគ្រូអ្នកគ្រូដែលគាត់តែងតែប្រើប្រាស់ពាក្យសម្ដីសមរម្យហើយយើងរៀនយកតិចនិចមួយចំនួនក្នុងការយកមកស្ថាបនាអ្វីដែលយើងចង់កែតម្រូវឲ្យមានការអភិវឌ្ឍចំពោះខ្លួនឯងពីព្រោះថាខ្ញុំដឹងខ្លួនថាខ្លួនឯងក៏ជាយុវតីអាយុ13ឆ្នាំទេប៉ុន្តែក្នុងនាមយើងជាសិស្សហើយក៏ជាកូនខ្មែរមួយរូបដូចគ្នាយើងត្រូវខំប្រឹងឲ្យអស់ពីសមត្ថភាពក្នុងការធ្វើຫມិច្ចឬក៏ធ្វើយ៉ាងណាដើម្បីឲ្យយើងនឹងគេអាចហៅបានថាមិនមែនជាក្មេងអលិចអឡក់ទៀតទេគឺយើងត្រូវមានហ៊ានពីភាពចាស់ទុំចំពោះខ្លួនឯងហើយយើងត្រូវហ៊ានតាក់ទងជាមួយនឹងសុជីវធម៌ការប្រើប្រាស់ពាក្យសម្ដីសមរម្យទន់ភ្លន់ទៅលើអ្នកដែលមានអាយុចាស់ជាងឬក៏អ្នកដែលក្មេងជាងយើងដើម្បីធ្វើជាគំរូល្អដល់គាត់មិញរំលឹកតាក់ទងទៅនឹងការណែនាំឬក៏ដំបូន្មានរបស់ឪពុកម្ដាយតែបានថារហូតមកដល់ពេលនេះគាត់បានបង្រៀនមេរៀនជីវិតអីខ្លះឬក៏បទពិសោធន៍ផ្ទាល់ខ្លួនអីខ្លះមកដល់យើងចៅបងចំពោះប៉ាម៉ាក់ខ្ញុំគឺគាត់តែងតែផ្ដល់ជាដំបូន្មាននិងមេរៀនជីវិតដែលគាត់ធ្លាប់ជួបប្រទះរហូតចំមេរៀនទី1ដែលខ្ញុំចាំច្បាស់ជាងគេមិនភ្លេចគឺក្នុងនាមយើងជាមនុស្សស្រីយើងត្រូវចេះថែរក្សាខ្លួនប្រាណគេឈ្មោះកិត្តិយសក្រុមគ្រួសារកុំឲ្យស្អុយរលួយបើសិនជាយើងអត់ចេះថែរក្សាវាឲ្យបានល្អគង់វង្សទេនៅពេលអនាគតគឺវាមានផលប៉ះពាល់ច្រើនហើយទី2គាត់តែងតែនិយាយប្រាប់ខ្ញុំឲ្យតាក់ទងជាមួយនឹងបទពិសោធន៍នៃការសិក្សាផងគាត់អ្វីដែលគាត់ជួបប្រទះហើយពេលខ្លះយើងមិនដឹងពីខ្លួនឯងទេថាខ្លួនឯងបានធ្វើខុសអីគេខ្លះអញ្ចឹងគាត់ប្រាប់មកយើងដែលហេតុផលថាហេតុបញ្ហាយើងអីគេហើយគាត់ក៏បានលើកជាហេតុផលនិងជាឧទាហរណ៍ថានៅពេលដែលយើងធ្វើទៅវាអាចប៉ះពាល់អីគេខ្លះហើយជាពិសេសប៉ាខ្ញុំគឺគាត់តែងតែផ្ដល់ជាដំបូន្មានល្អល្អសម្រាប់ខ្ញុំក្នុងការធ្វើជាគំរូល្អព្រោះថាខ្ញុំបងគេក្នុងចំណោមបងប្អូនស្រី3នាក់ហ្នឹងអញ្ចឹងខ្ញុំត្រូវតែមានគំរូល្អសម្រាប់ប្អូនប្អូនបើមិនជាខ្ញុំជាកូនស្រីច្បងហួយទៅគ្មានភាពជាអ្នកដឹកនាំក្នុងខ្លួនគ្មានគំរូល្អសម្រាប់ឲ្យប្អូនប្អូនតើប្អូនប្អូននឹងខ្លាចជាយ៉ាងណាគាត់ប្រកាសជាយកគំរូអាក្រក់តាមយើងហើយហើយនៅមានបទពិសោធន៍ផ្សេងផ្សេងទៀតនឹងដំបូងមានផ្សេងផ្សេងទៀតតាក់ទងជាមួយនឹងការសិក្សាតាក់ទងជាមួយនឹងសង្គមនាពេលបច្ចុប្បន្នច្រើនគឺគាត់ចង់ឲ្យយើងគិតមុនពេលនិយាយស្ដីចា៎នីដាខ្ញុំមើលឃើញតាមរយៈការជជែកគ្នាខ្ញុំស្គាល់នីដាដូចជាចាស់ទុំមែនតើហើយហាក់ដូចជាប្រជ្រះនឹងវ័យណាបើសិនជាយើងមើលសង្គមទូទៅវ័យប្រពន្ធណាគាត់នៅសបាយគាត់អត់តន់ខ្វាយខ្វល់នឹងជីវិតគាត់អត់តន់យល់ថាជីវិតនឹងវាលំបាកមិនឯងមានថាគាត់មិនតន់មានបទពិសោធន៍ជីវិតនេះគាត់ដឹងថាសបាយរៀនទៅធម្មតាទៅមកដល់ផ្ទះគាត់លេងគាត់អីចឹងទៅប៉ុន្តែនេះដាប់កំពុងតែអនុវត្តផ្ទុយហេតុអីហើយអត់យល់ថាខ្លួនឯងមានសម្ពាធទេណាអត់យល់ទេបងឪពុកម្ដាយយំសុំជំរុញលើកទឹកចិត្តដល់ឪពុកម្ដាយដាក់សម្ពាធឲ្យកូនប៉ាម៉ាក់ខ្ញុំមូលហេតុដោយសារការដាក់សម្ពាធមកលើខ្ញុំហ្នឹងហើយតើបធ្វើឲ្យខ្ញុំប្រែគំនិតមួយពីគំនិត
ក្មេងខ្ចីមកជាគំនិតចាស់ទុំដែលយើងត្រូវគិតពិចារណាបានច្បាស់លាស់ហួរទៅអឺពេលវេលាជាមានប្រាក់យើងអត់អាចយកពេលវេលាយើងទៅត្រឡប់ថយក្រោយបានទេអត់អាចអឺត្រឡប់ពេលវេលាថយក្រោយដើម្បីយើងកែតម្រូវកំហុសផាន់យើងឯងអញ្ចឹងចំពោះខ្ញុំក្នុងវ័យសិក្សាហ្នឹងគឺខ្ញុំអត់ដែលដល់លេងមួយមិត្តភ័ក្ដិខាងក្រៅឯងដោយសារខ្ញុំជាសោះខ្ញុំតែជាកូនក្មេងម្នាក់ឯងនៅក្មេងខ្ចីឯងអញ្ចឹងបើសិនជាយើងយកពេលវេលានឹងមកអភិវឌ្ឍខ្លួនឯងដូចជាខិតខំផងហ៊ានឲ្យមានចំណេះដឹងកាន់តែច្រើនចាប់យកជំនាញទាំងភាសាដូចជាភាសាថៃបារាំងអង់គ្លេសខ្មែរអីចឹងយើងអភិវឌ្ឍខ្លួនឯងនៅពេលដែលយើងចេះយើងជួបបញ្ហាអីគឺយើងងាយស្រួលការដោះស្រាយដែរហើយបើសិនជាយើងក៏តខំផងដើរលេងខំផងសប្បាយសួរថាវាបានអីមកវិញអត់បើសិនជាយើងខំប្រឹងហ៊ានលំបាកតាំងពីតូចហើយតែធំឡើងយើងសំណុកអាហ្នឹងជាអ្វីដែលលើកទឹកចិត្តឲ្យខ្ញុំខំប្រឹងហ៊ានខ្លាំងមែនតើហើយខ្ញុំជឿជាក់ថាសិស្សមួយចំនួនធំអាចថាបានថា 90% នៃសិស្សគឺគាត់តែងតែនិយាយថាឪពុកម្ដាយរបស់គាត់តែងតែផ្ដល់ pressure ឲ្យគាត់យ៉ាងខ្លាំងហើយគាត់អត់ចង់បានអញ្ចឹងទេចំពោះខ្ញុំហ្នឹងខ្ញុំចង់បានតែ pressure ផងគាត់ហ្នឹងដើម្បីអីដើម្បីអភិវឌ្ឍខ្លួនយើងដើម្បីកែតម្រូវឲ្យខ្លួនយើងហ្នឹងមានអនាគតល្អព្រោះថាឪពុកម្ដាយនីមួយៗគាត់មិនមែនផ្ដល់ pressure ឲ្យយើងហ្នឹងហើយគឺគាត់ចង់ឲ្យយើងដើរទៅផ្លូវខុសទេអញ្ចឹងគឺគាត់តែតែចង់កែតម្រូវឲ្យយើងខ្លះជាកូនល្អមួយរូបដែលមានកិត្តិយសខ្ពង់ខ្ពស់ហើយជាមនុស្សម្នាក់ដែលគេទទួលស្គាល់ថាជាតំពាំងស្នងឫស្សីក្នុងសង្គមសម្រាប់នីដាមានគោលដៅអនាគតចង់ធ្វើអីបច្ចុប្បន្ននេះគឺខ្ញុំមានគោលដៅចំនួន1គឺការធ្វើជាអ្នកដឹកនាំមិនថាអ្នកដឹកនាំផ្នែកណាក៏ដោយឲ្យតែជាអ្នកដឹកនាំផ្នែកសុចរិតធ្វើឲ្យមួយដែលសុចរិតគឺខ្ញុំស្រឡាញ់ខាងការដឹកនាំពីព្រោះថាវាជាឧបនិស្ស័យផងខ្ញុំតាំងពីខ្ញុំនៅពីទូចុះពេលដែលខ្ញុំបានចូលរៀននៅថ្នាក់ទី2ពេលហ្នឹងហើយគឺអ្វីៗវាបានរៀងផ្លែកច្រើនខ្ញុំបានឃើញទាំងបញ្ហាឃើញទាំងអីនៅជុំវិញខ្លួនហើយចិត្តផងខ្ញុំគឺចង់ដោះស្រាយមែនតើតើខ្ញុំសម្រេចចិត្តឈរឈ្មោះធ្វើជាបេក្ខនារីដើម្បីឲ្យគេបោះឆ្នោតធ្វើជាប្រធានថ្នាក់ឬអនុប្រធានថ្នាក់ហើយស្មានថ្នាក់ទី2ចាហើយស្មានមកដល់ថាខ្លួនឯងពេលហ្នឹងបានធ្វើជាប្រធានរហូតដល់សប្ដថ្ងៃហ្នឹងគឺខ្ញុំនៅធ្វើខ្ញុំក៏ជាអនុប្រធានក្នុងថ្នាក់ទី8ហ្នឹងដូចគ្នាហើយក៏ជាប្រធានផ្នែកបដិសន្តារកិច្ចសប្បុរសធម៌និងថតរូបក្នុងក្រុមប្រឹក្សាកុមារនៅក្នុងសាលារៀនជំនាន់ថ្មីហ្នឹងទៀតចង់ដោះស្រាយបញ្ហាអញ្ចឹងតាំងពីថ្នាក់ទី2ដែលយើងពេលខ្លះយើងធ្វើជាប្រធានពេលខ្លះយើងធ្វើជាអនុប្រធានហ្នឹងមានបញ្ហាអីខ្លះដែលយើងបានដោះស្រាយហើយដោះស្រាយបានជោគជ័យឬមិនជោគជ័យវាយ៉ាងម៉េចបើនិយាយចំហ្មងអត់មានរឿងអីដែលថាជោគជ័យ 100% ទាំងអស់ទេយើងប្រកាសជាត្រូវជួបប្រទះអា failure នឹងដូចគ្នាចាចំពោះខ្ញុំគឺខ្ញុំអាចថាបានថាពីថ្នាក់ទី2រហូតដល់ឥឡូវជួបប្រទះការ successful ចំនួន 70% ឬអាច 30% ទៀតក៏វាបាន failប៉ុន្តែទោះជាយ៉ាងណាវា fail មែនតែខ្ញុំនៅតែលើកទឹកចិត្តខ្លួនឯង encourage ខ្លួនឯងដើម្បីឲ្យខំប្រឹងបន្ថែមយកពាក្យសម្ដីដែលគេរិះគន់ឬក៏អីអញ្ចឹងឬក៏កំហុសរបស់យើងយកមកស្ថាបនាសម្រាប់នាពេលអនាគតហើយតកតងជាមួយនឹងបញ្ហាដែលខ្ញុំជួបប្រទះហ្នឹង
គឺវាម្យ៉ាងម្នាក់ឯងពេលខ្លះបញ្ហាតាក់ទងជាមួយនឹងវិន័យនិងការសិក្សារបស់សិស្សដូចពេលខ្លះចឹងទៅយើងក្នុងនាមយើងជាប្រធានឬក៏ជាអនុប្រធានថ្នាក់មួយរូបយើងពិតជាមានចិត្តមួយគឺចង់អភិវឌ្ឍថ្នាក់យើងឲ្យមានភាពរីកចម្រើននិងមានភាពលេចធ្លោជាងគេអញ្ចឹងទៅនៅពេលដែលយើងឃើញមិត្តភ័ក្តិយើងគាត់ធ្វើខុសអ្វីមួយចឹងទៅយើងតែងតែណែនាំប្រាប់គាត់ទោះបីជាគាត់អត់ស្ដាប់យើងឬក៏អីប៉ុន្តែនៅពេលដែលយើងនិយាយជាមួយគាត់ដោយប្រើពាក្យសម្ដីទន់ភ្លន់ហើយសំរុំចំពោះគាត់និយាយឲ្យសំហេតុសំផលចឹងទៅយើងអាចកែសម្រួលគាត់បានរៀងច្រើនហើយចំពោះថ្នាក់ទី7និងទី8នេះគឺចំពោះថ្នាក់ខ្ញុំក៏បានអភិវឌ្ឍថ្នាក់ខ្លួនឯងដូចគ្នាទាំងពីវិន័យនិងការសិក្សារបស់សិស្សពីព្រោះថានៅសាលារៀនជំនាន់ថ្មីគឺជាសាលារៀនមួយដែលឲ្យសិស្សរៀនបែបតាមសតវត្សទី21អញ្ចឹងវាបូករួមផ្សំទាំងការស្វ័យសិក្សាអញ្ចឹងខ្ញុំក៏ធ្លាប់មានបទពិសោធន៍ធ្វើជាអ្នកបង្រៀនមិត្តភ័ក្តិខ្ញុំផ្ទាល់នៅពេលដែលគាត់អត់សូវចេះឬក៏គាត់មានចន្លោះខ្វះខាតកន្លែងណាមួយហើយនៅពេលដែលយើងឃើញបញ្ហាយើងមិនមែនហត់គិតចេញពីបញ្ហាហ្នឹងទេយើងត្រូវមានដំណោះស្រាយតែដំណោះស្រាយហ្នឹងយើងត្រូវគិតទៀតគិតឲ្យបានស៊ីជម្រៅថានៅពេលដែលយើងប្រើប្រាស់ដំណោះស្រាយហ្នឹងហើយវាបានជួយដល់យើងអីគេខ្លះឬក៏វាអាចធ្វើឲ្យយើងប៉ះវាអាចធ្វើឲ្យប៉ះពាល់ដល់យើងហើយនឹងអ្នកផ្សេងអីគេខ្លះដូចគ្នាបងតើនីដាមានសារអ្វីទៅដល់យុវតីក្មេងៗដែលគាត់ទើបតែថាមានវ័យឬក៏គាត់កំពុងតែនៅសិក្សាថ្នាក់វិទ្យាល័យហ្នឹងគាត់មានភាពជាអ្នកដឹកនាំតាំងតែពីតូចទៅសារចុងក្រោយរបស់ខ្ញុំហ្នឹងគឺមនុស្សម្នាក់ម្នាក់សុទ្ធតែមានភាពជាអ្នកដឹកនាំក្នុងខ្លួនចិនិចតោះតែថាពេលខ្លះយើងអត់ទាន់បានរកឃើញថាយើងជាអ្នកដឹកនាំផ្នែកអ្វីហើយយើងក៏អត់ទាន់ដឹងដែរថាអ្នកមួយចំនួនតូចគឺគាត់អត់ទាន់ដឹងច្បាស់ថាគាត់ហ្នឹងជាអ្នកដឹកនាំគាត់អាចដឹកនាំគេបានដោយសារភាពមិនជឿជាក់ហ្នឹងហើយទៅលុបបំបត្តិអត់ឲ្យគាត់ឃើញអញ្ចឹងខ្ញុំសូមជំរុញលើកទឹកចិត្តដល់យុវសិស្សទាំងអស់ឲ្យគាត់ទី1ខិតខំប្រឹងប្រែងសិក្សារៀនសូត្រហើយយើងត្រូវមានភាពក្លាហានភាពជឿជាក់លើខ្លួនឯងធ្វើជាគំរូមួយដ៏ល្អជាទំពាំងស្នងឫស្សីសម្រាប់សង្គមនៅពេលបច្ចុប្បន្ននិងពេលអនាគតអញ្ចឹងខ្ញុំជំរុញលើកទឹកចិត្តសិស្សទាំងអស់ឲ្យយល់ពីចិត្តខ្លួនឯង Don't give up ទោះបីជាយើងជួបនឹងបញ្ហាអ្វីមួយយើងត្រូវចេះហៅដំណោះស្រាយកុំគិតវេះហើយត្រូវប្រាប់ខ្លួនឯងថា The world needs you ពិភពលោកត្រូវការយើងគ្មានយើងពិភពលោកមិនអាចអភិវឌ្ឍប្រាប់ខ្លួនឯងអញ្ចឹងក្នុងការជួយជំរុញដល់យើងអរគុណច្រើននីដាដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍សាព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងការសិក្សាក៏ដូចជាការទទួលបានពៀនពីការប្រកួត World Scholar Cup ឆ្នាំ2019អរគុណច្រើនអរគុណច្រើន